បាននេះគេឲ្យយើងធ្វើអីគេឲ្យយើងបញ្ឈរសម្បាយ៉ាងនៅពេលយកបានច្រើនរ៉ាម៉ាដនវាមានអីគេមានសម្បាយ៉ាងតារវ៉េះមានសម្បាយ៉ាងតារវ៉េះបើយើងអត់ទម្លាប់ពីនៅក្នុងខែសាបានទៅទេតែបើមីមីដែលគាត់ធ្លាប់មកតាស់យន្តមុនរហូតអัลហាំឌុលីឡាយើងនៅបន្តទៀតនឹងជាប្រការល្អតែបើយើងដែលរវល់ការងារអត់បានធ្វើអ៊ីបាដាតទេក្នុងខែផ្សេងជាពិសេសតាស់យន្តនេះគឺយើងអត់សូវបានទេយើងជាយាមឡើងសម្បាយ៉ាងតាស់យន្តឲ្យបានច្រើននៅក្នុងខែសាបាននេះយើងមើលរឿងអីរឿងអីបានជានៅក្នុងខែរ៉ាម៉ាដនមានតែ2 3ថ្ងៃដំបូងឯង2 3យប់ដំបូងឯងពេញពេញមកជិតប៉ុន្តែចាប់ដើមថ្ងៃទី6ទី7ទី8ទៅកាន់តែបាត់មួយទៅបាត់ទៅបាត់ទៅបាត់ទៅចុងក្រោយដល់សល់តែ3 3 4នាក់យ៉ាងតរវ៉េះដល់ស្អីគេមិនដោយសារ3 3 3 4នាក់ហ្នឹងហើយដែលគាត់ទោះបីជាអត់គឺខែរ៉ាម៉ាដនក៏គាត់ឡើងគីយ៉ាមុលឡៃដែរឃើញទេអាហ្នឹងបានថាអល់ឡោះតាឡាឲ្យតាមហ្នឹងដល់រាបណាស់ហើយយើងនៅបន្តធ្វើអ៊ីបាដាតរហូតមកគឺអល់ឡោះតាឡានៅឲ្យយើងទោះបីជាយ៉ាងណាក៏យើងនៅខំប្រឹងប្រែងដែរតែបើយើងអត់ទេបានតែមួយឆាវដំបូងហ្នឹងបានតែ2 3ថ្ងៃដំបូងទេចាប់ដើមថ្ងៃទី3ទី4ចាប់ដើមមកឈឺជង្គង់ណាឈឺនេះបើយើងអត់ដែលឡើងនៅលីងអត់ដែលសយុទ្ធលីងឲ្យវាមិនឈឺឃើញទេចឹងនៅថ្ងៃអាខិរ៉ាត់មិនមើលមើលនៅថ្ងៃអាខិរ៉ាត់អ្នកដែលអាចសុយុទ្ធនឹងអល់ឡោះតាឡាបានគឺបញ្ជាក់ថាគេធ្លាប់សម្បាយ៉ាងនៅលើទុនយ៉ារីឯអ្នកដែលអត់អ៊ីបាដាតអត់ធ្លាប់សម្បាយ៉ាងនៅលើទុនយ៉ាទេនៅថ្ងៃអាខិរ៉ាត់អត់អាចសុយុទ្ធទៅចំពោះអល់ឡោះតាឡាបានទេដោយសាររឹងទាំងអស់រឹងទាំងអស់អាហ្នឹងហើយជាប្រការដែលនប៊ីជំរុញឲ្យយើងធ្វើឲ្យច្រើនហើយយើងគួរតែធ្វើច្រើនអ្នកសាឡាហ្វជំនាន់នោះគេធ្វើច្រើនណាស់ក្នុងខែគេក្នុងខែសាបាននេះនៅក្នុងខែសាបានដល់ពេលដែលយើងទម្លាប់ធ្វើនៅក្នុងខែសាបានបានច្រើនចូលទៅដល់រ៉ាម៉ាដនគឺធម្មតាសម្រាប់យើងហ្នឹងហើយធម្មតាសម្រាប់យើងអាហ្នឹងគឺជាចំណុចមួយដែលគេជំរុញឲ្យយើងសម្បាយ៉ាងគីយ៉ាមុលឡៃបានច្រើនហើយចំណុចបន្តពីគេមកឲ្យយើងបញ្ច្រើនសូត្រអល់កុរអានឲ្យបានច្រើនសូត្រអល់កុរអានរហូតដល់នៅសម័យសាឡាហ្វអ្នកចំនួនមុនខែសាបានគេឲ្យឈ្មោះថាគេសាហរុនកុរ៉ាគឺជាខែដែលគេច្រើនតែសូត្រអល់កុរអានឃើញទេឲ្យយើងបញ្ច្រើនសូត្រអល់កុរអានសូត្រអល់កុរអានយើងមិនសំដៅថាទៅលើខែរ៉ាម៉ាដននិងសំដៅថាទៅលើខែសាបានទេប៉ុន្តែបើយើងមិនសូវជាមានពេលសូត្រទេជាងខែដែលយើងត្រៀមចូលរ៉ាម៉ាដននេះឲ្យយើងបញ្ច្រើនសូត្រអល់កុរអាននៅក្នុងខែសាបានសូត្រអល់កុរអានក្នុងមួយរូបបីបីដឹងបានបានមួយរូបអល់តាឡាឲ្យប៉ះឡា10អីគេថាកុរអានវ៉ាទីហានឹងកុរអានហើយគុលអល់ឡោះនឹងកុរអានហើយគុលអ៊ូស៊ុបរ៉ាប៊ិលហ្វាឡាក់នឹងកុរអានតាហ្នឹងបើយើងដាក់ដែលអត់ចេះសូត្រអល់កុរអានមើលអត់ឃើញទេយើងសូត្រអ្វីដែលយើងចាំនឹងឲ្យបានច្រើនសូត្រអ្វីដែលយើងចាំពីព្រោះអីដើម្បីទម្លាប់ខ្លួនរបស់យើងឲ្យចូលទៅដល់ខែរ៉ាម៉ាដនគឺយើងនឹងអាចសូត្រអល់កុរអានបានរហូតតែបើយើងអត់ទម្លាប់ទេអត់ទម្លាប់នៅក្នុងខែសាបានទេណាអត់បានខ្មាត់នៅក្នុងខែសាបានទេខែរ៉ាម៉ាដនរវល់ច្រើនជាងខែសាបានទៅទៀតរវល់គេមិនរវល់អាចធ្វើម្ហូបអាហាររវល់អាចយប់សម្បាយ៉ាងរវល់អាហេវហត់ផងទៅមានពេលណាសូត្រអល់កុរអានដេកនៅណាយោគិតចាប់ដើមដល់